ស្វាគមន៍សេចក្តីថ្លែងការណ៍របស់ប្រធានអាស៊ានចុះថ្ងៃទី17ខែកក្កដាឆ្នាំ2010និងបញ្ជាក់ឡើងវិញនៅការអំពាវនាវរបស់ខ្លួនកាលពីឆ្នាំកន្លងទៅដែលថាការបោះឆ្នោតជាទូទៅនៅខែវិច្ឆិកាឆ្នាំ2010នៅមីយ៉ាន់ម៉ាត្រូវតែប្រព្រឹត្តទៅដោយសេរីយុត្តិធម៌មានតម្លាភាពដើម្បីស្ថិរភាពយូរអង្វែងនិងវិបុលភាពរបស់ប្រទេសមីយ៉ាន់ម៉ាគណៈដឹកនាំអាស៊ាននិងអាមេរិកបានបញ្ជាក់ឡើងវិញនៅការចាំបាច់ឲ្យមានសន្តិភាពនិងស្ថិរភាពក្នុងតំបន់ការធ្វើពាណិជ្ជកម្មដោយសេរីនិងការធ្វើនិវាចរដោយសេរីស្របតាមគោលការណ៍ច្បាប់អន្តរជាតិពាក់ព័ន្ធដែលបានឯកភាពគ្នាជាសកលរួមទាំងអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់សមុទ្រ UNCLOS និងការដោះស្រាយដោយសន្តិវិធីនៃចំនួនក្នុងតំបន់សមុទ្រមេដឹកនាំអាស៊ានបានស្វាគមន៍ការចុះហត្ថលេខានៅទីក្រុងប្រាកនាថ្ងៃទី8ខែមេសាឆ្នាំ2010លើសន្ធិសញ្ញារវាងសហរដ្ឋអាមេរិកនិងសហព័ន្ធរុស្ស៊ីស្ដីពីវិធានការកាត់បន្ថយបន្ថែមទៀតនិងកំណត់អាវុធវាយប្រហារយុទ្ធសាស្ត្រដែលអាស៊ាននិងសហរដ្ឋអាមេរិកចាត់ទុកជាការរួមវិភាគទានដ៏ធំមួយឆ្ពោះទៅកសាងពិភពលោកមួយគ្មានអាវុធបរិមាណោហើយដែលនឹងរួមវិភាគទានចំពោះការរក្សាសន្តិសុខនិងសន្តិភាពអន្តរជាតិបន្ថែមលើនោះអាស៊ាននិងសហរដ្ឋអាមេរិកបានអះអាងថាការបង្កើតតំបន់អាស៊ីអាគ្នេយ៍គ្មានអាវុធបរិមាណោបានរួមវិភាគទានចំពោះការដកហូតអាវុធបរិមាណោនិងការមិនរីកសាយភាយអាវុធបរិមាណោពិភពលោកនិងការលើកទឹកចិត្តឲ្យប្រើប្រាស់ធម្មពលបរិមាណោដោយសន្តិវិធីនិងស្មារភាពសន្តិសុខនិងសន្តិភាពនៅក្នុងតំបន់ក្នុងន័យនេះដែរមេដឹកនាំអាស៊ានបានស្វាគមន៍ការប្រកាសរបស់សហរដ្ឋអាមេរិកនាសន្និសីទពិនិត្យឡើងវិញនៅសន្ធិសញ្ញាមិនរីកសាយភាយអាវុធបរិមាណោហើយរៀបចំបន្តការពិគ្រោះពិភាក្សាជាមួយនឹងភាគីរដ្ឋនានាដើម្បីអាចផ្ដល់លទ្ធភាពឲ្យសហរដ្ឋអាមេរិកចុះហត្ថលេខាលើពិធីសារនោះមេដឹកនាំអាស៊ានបានអបអរសាទរសហរដ្ឋអាមេរិកចំពោះជោគជ័យនៃកិច្ចប្រជុំកំពូលសន្តិសុខបរិមាណោខែមេសាឆ្នាំ2010ដែលប្រទេសអាស៊ានជាច្រើនបានចូលរួមនិងធ្វើការជាមួយគ្នាក្នុងការអនុវត្តការបដិញ្ញានិងការសន្យានានាក្នុងកិច្ចប្រឹងប្រែងជាសកលដើម្បីទប់ស្កាត់អំពើភេរវកម្មបរិមាណោមេដឹកនាំទាំងអស់បានបដិញ្ញារក្សាទប់ស្កាត់ការសាយភាយនិងការប្រើប្រាស់អាវុធប្រឡាយលោកនឹងខិតខំកសាងពិភពលោកមួយដែលគ្មានការគំរាមកំហែងពីអាវុធប្រភេទនោះមេដឹកនាំទាំងអស់បានអបអរសាទរសាធារណរដ្ឋហ្វីលីពីនដែលបានដឹកនាំដោយប្រសិទ្ធភាពនៅសន្និសីទនៅខែឧសភាឆ្នាំ2010ដើម្បីពិនិត្យឡើងវិញនៅសន្ធិសញ្ញាមិនរីកសាយអាវុធបរិមាណោហើយបានគូបញ្ជាក់ពីភាពចាំបាច់សម្រាប់រដ្ឋជាភាគីនៃ NPT ទាំងអស់ឲ្យប្រកាន់យកវិធានការបន្ទាន់ក្នុងការអនុវត្តកតាបកិច្ចនិងការបដិញ្ញារបស់ខ្លួនចំពោះផែនការសកម្មភាពនៃឯកសារចុងក្រោយរបស់សន្និសីទ NPT ខាងលើមេដឹកនាំបានរំលឹកឡើងវិញពីសារៈសំខាន់នៃការធ្វើឲ្យមានតុល្យភាពក្នុងការអនុវត្តពេញទំហឹងនៃសន្ធិសញ្ញា NPT ពិសេសក្នុងកិច្ចប្រឹងប្រែងលើកកម្ពស់សសរទ្រូង3គឺការកាត់បន្ថយអាវុធបរិមាណោការមិនរីកសាយអាវុធបរិមាណោនិងការប្រើប្រាស់អាវុធបរិមាណោដោយសន្តិវិធីតាក់ទងនឹងបញ្ហាឧបទ្វីបកូរ៉េមេដឹកនាំអាស៊ានអាមេរិកបានបញ្ជាក់ឡើងវិញពីសារៈសំខាន់នៃការបន្តអនុវត្តសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ1629ចំពោះអ៊ីរ៉ង់និងលេខ1718និង1874ស្ដីពីថ្នាក់ដឹកនាំអាស៊ាននិងសហរដ្ឋអាមេរិកអំពាវនាវឲ្យប្រទេសទាំងពីរអ៊ីរ៉ង់និងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េនិងសហគមន៍អន្តរជាតិក្នុងការអនុវត្តសេចក្តីសម្រេចចិត្តនានាមេដឹកនាំអាស៊ានអាមេរិកបានអំពាវនាវឲ្យសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េអនុវត្តសន្យារបស់ខ្លួននៅសេចក្តីថ្លែងការណ៍រួមនៃកិច្ចចរចា6ភាគីនាថ្ងៃទី19ខែកញ្ញាឆ្នាំ2005ក្នុងការបោះបង់ចោលរាល់អាវុធបរិមាណោនិងកម្មវិធីបរិមាណោដែលមានបច្ចុប្បន្ននេះមេដឹកនាំអាស៊ានអាមេរិកស្វាគមន៍កិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូក ADMM+ ថាជាក្របខ័ណ្ឌមួយដែលអាចជួយពង្រឹងកិច្ចសហប្រតិបត្តិការដែលមានស្រាប់ស្ដីពីកិច្ចការពារជាតិនិងសន្តិសុខតំបន់រវាងអាស៊ាននិងដៃគូរបស់ខ្លួនស្របតាមស្មារតីមិនលាក់លៀមទន់ភ្លន់និងតម្រង់ទិសទៅខាងក្រៅនៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ាន
មេដឹកនាំអាស៊ានស្វាគមន៍គម្រោងចូលរួមកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានបូករបស់រដ្ឋមន្ត្រីការពារជាតិអាមេរិកដែលនឹងប្រព្រឹត្តទៅនៅទីក្រុងហាណូយនាថ្ងៃទី12ខែតុលាឆ្នាំ2010ខាងមុខតកតងនឹងកំណត់ព្រួយផ្ដើមចំពោះតំបន់មេគង្គក្រោមរបស់សហរដ្ឋអាមេរិកមេដឹកនាំអាស៊ានបានស្វាគមន៍កំណត់ព្រួយផ្ដើមរបស់សហរដ្ឋអាមេរិកក្នុងការជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យ បរិស្ថានសុខាភិបាលសក្តិការនិងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធអង្គប្រជុំបានគាំទ្រការបន្តកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីរវាងសហរដ្ឋអាមេរិកនិងប្រទេសនៅអាងទន្លេមេគង្គក្រោមនិងលើកទឹកចិត្តឲ្យសហរដ្ឋអាមេរិកគាំទ្រដល់កិច្ចសហប្រតិបត្តិការអនុតំបន់ក្នុងក្របខ័ណ្ឌ BIMPCLMV និងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអនុតំបន់អាស៊ានមុនបញ្ចប់កិច្ចប្រជុំរបស់ខ្លួនថ្នាក់ដឹកនាំអាស៊ានអាមេរិកបានគូសបញ្ជាក់ពីសារៈសំខាន់នៃកិច្ចសន្ទនាជានិរន្តរ៍ក្នុងកម្រិតខ្ពស់បំផុតរវាងអាស៊ានសហរដ្ឋអាមេរិកហើយបានឯកភាពសម្រេចរៀបចំកិច្ចប្រជុំលើកទី3របស់ខ្លួននៅក្នុងឱកាសកិច្ចប្រជុំកំពូលអាស៊ីបូព៌ាឆ្នាំ2011 ក្នុងឱកាសនៃការស្នាក់អាស្រ័យបំពេញបេសកកម្មការងារនៅបូរីញូវយ៉កសហរដ្ឋអាមេរិកបន្ទាប់ពីបានដំណើរការបញ្ចប់ប្រកបដោយជោគជ័យនៃកិច្ចប្រជុំកំពូលនៃមេដឹកនាំអាស៊ានសហរដ្ឋអាមេរិកលើកទី2ក្នុងលទ្ធផលដ៏ត្រចះត្រចង់រួចមកសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាទល់មុខគ្នាជាទ្វេភាគីជាមួយឯកឧត្តមអភិសិទ្ធិវិជ្ជាជីវៈនាយករដ្ឋមន្ត
ជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីមានប្រសាសន៍ឲ្យអ្នកយកព័ត៌មានជាបេសកជនពិសេសរបស់ទូរទស្សន៍ជាតិកម្ពុជាបានដឹងថាគោលបំណងនៃជំនួបទ្វេភាគីទល់មុខគ្នានេះគឺដើម្បីបង្កើននូវជំនឿទុកចិត្តគ្នាទៅវិញទៅមករួមទាំងការពិភាក្សាគ្នាលើវិធានការទាំងឡាយដែលនឹងត្រូវ ធ្វើរួមគ្នាដើម្បីជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីនៃប្រទេសទាំងពីរកម្ពុជាថៃឲ្យកាន់តែរឹងមាំថែមទៀតនៅក្នុងជំនួបពិភាក្សាទល់មុខគ្នាដែលធ្វើឡើងរយៈពេល ទី1ធ្វើយ៉ាងណាជៀសវាងបាននៃការប៉ះទង្គិចគ្នារួមទាំងការប្រឈមដោយកម្លាំងយោធាទី2ប្រទេសទាំងពីរនឹងជំរុញកិច្ចសហប្រតិបត្តិការលើការផ្លាស់ប្តូរវិស័យសិល្បៈនិងកីឡារវាងគ្នាទៅវិញទៅមកទី3ប្រទេសទាំងពីររួមគ្នាពិនិត្យលទ្ធភាពក្នុងការបើកច្រកស្ទឹងបត់សម្ដៅធ្វើយ៉ាងណារក្សាច្រកទ្វារអន្តរជាតិប៉ោយប៉ែតជាច្រក ទេសចរនិងច្រកទ្វារថ្មីស្ទឹងបត់ជាច្រកទ្វារសម្រាប់ការផ្លាស់ប្តូរពាណិជ្ជកម្មនិងទី4ជំរុញការត្រួតពិនិត្យរួមគ្នានៅរាល់ព័ត៌មានដែលផ្សព្វផ្សាយនៅតាមបណ្ដាញសារព័ត៌មាននៃប្រទេសទាំងពីរធ្វើយ៉ាងណាដើម្បីជៀសវាងការយល់ច្រឡំពីគ្នាទៅវិញទៅមកពិសេសចំពោះករណីការវាយប្រហារទៅលើប្រមុខដឹកនាំរដ្ឋាភិបាលទាំងពីរដែលនឹងនាំឲ្យមានការប្រឈមមុខដាក់គ្នា ឯកឧត្តមប្រសិទ្ធខុនមានប្រសាសន៍ឲ្យដឹងដែរថាជំនួបនៃប្រមុខរដ្ឋាភិបាលនៅពេលនេះគឺដើម្បីបង្កើនការយល់ចិត្តគ្នាទៅវិញទៅមកជាពិសេសបើកផ្លូវដល់ការពង្រីកកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរកម្ពុជាថៃឲ្យកាន់តែរឹងមាំថែមទៀត